សួស្តីអ្នកទាំងអស់គ្នាតោះយើងរៀនបកប្រែអត្ថបទកាសែតខ្លីជាមួយខ្ញុំសុជាតិបន្តទៀតនេះគឺជាអត្ថបទបកប្រែភាគទី121ហើយហើយប្រធានបទថ្ងៃនេះយើងនិយាយអំពីជំនួបលោកត្រាំនិងលោកគីមនិងជំរុញវិស័យទេសចររបស់វៀតណាមអញ្ចឹងត្រាំគីមសាមីត to boost Vietnam tourism អូខេអញ្ចឹងនេះគឺជាអត្ថបទដែលយើងត្រូវចំណងជើងនៃអត្ថបទដែលយើងត្រូវបកប្រែហើយនេះគឺជាអត្ថបទទី1ដែលយើងត្រូវបកប្រែហើយដូចរាល់ដងអញ្ចឹងមុននឹងចាប់ដើមបកប្រែយើងរៀនពាក្យគន្លឹះមួយចំនួនសិនអញ្ចឹងពាក្យទី1គឺពាក្យ summit អានថា summit ណា summit បកប្រែថាកិច្ចប្រជុំកំពូលឬក៏ជំនួបកំពូលឬក៏សន្និសីទកំពូលណាបានដូចគ្នាណាអញ្ចឹង summit កិច្ចប្រជុំកំពូលឬក៏ជំនួបកំពូលឬក៏សន្និសីទកំពូលឬក៏ summit ទៅទេនឹងបកប្រែថាកំពូលក៏បានដែរណាទៅតាមសាច់រឿងរបស់វាអញ្ចឹង boost and boost ជាកិច្ចសព្ទបកប្រែថាជំរុញឬក៏បង្កើនល្បឿនណា boost ជំរុញឬក៏បង្កើនល្បឿនTourism tourism ជានាមបកប្រែថាទេសចរឬក៏វិស័យទេសចរ tourism ដល់ពេលពាក្យ the day before បកប្រែថាមុនថ្ងៃឬក៏ថ្ងៃមុនណាមុនថ្ងៃមួយថ្ងៃឬក៏ថ្ងៃមុនមួយថ្ងៃណាមានន័យថាមួយថ្ងៃមុនអ្វីមួយកើតឡើងអញ្ចឹងណាគេថា the day before ហើយដូចជាអ្នក the day before US President Donald Trump met អញ្ចឹងណាអូខេអញ្ចឹង president បកប្រែថាប្រធានាធិបតីណា president ប្រធានាធិបតី leader បកប្រែថាមេដឹកនាំឬក៏អ្នកដឹកនាំណា leader មេដឹកនាំឬក៏អ្នកដឹកនាំ supreme ឬក៏ supreme supreme នឹងជាគុណនាមបកប្រែថាសំខាន់បំផុតឬក៏កំពូលកោះពី summit ណា summit គឺកិច្ចប្រជុំកំពូលឬក៏សន្និសីទកំពូលឬក៏ជំនួបកំពូលដល់ពេល supreme ហ្នឹងគឺជាគុណនាមបបរាសំខាន់បំផុតឬក៏កំពូលឬក៏ដ៏មហាអស្ចារ្យអញ្ចឹងណាគេហៅថា supreme អញ្ចឹង phrase ជានាមបបរាថា clear ណា phrase ជានាមបបរាថា clear ឬក៏ប្រយោគក៏បាន clear ក៏បាន phrase Google ជាទូទៅយើងដឹងជានាមដែលនាមបកប្រែថាwebsite មួយឬក៏ឈ្មោះម៉ាស៊ីនឬក៏គេហៅឧបករណ៍សម្រាប់ search ឬក៏ស្វែងរកព័ត៌មានអញ្ចឹងណា Google ណាស្គាល់នេះស្គាល់ Google ហ្នឹងណាយើងថា website Google អញ្ចឹងទៅប៉ុន្តែនៅក្នុងអត្ថន័យនេះគឺ Google ហ្នឹងបកប្រែថាជាកិច្ចសព្ទបកប្រែថាស្វែងរកអ្វីមួយតាមក្នុងអ៊ីនធឺណិតតាម Google ណាGoogle ហ្នឹងមានន័យថា to Google មានន័យថាស្វែងរកអ្វីមួយក្នុងអ៊ីនធឺណិតតាម Google អញ្ចឹងឧទាហរណ៍ថាគេចង់ដឹងពីរឿងអីមួយគេថាចង់ដឹងពីរឿងប្រវត្តិអង្គរវត្តអញ្ចឹងតែ Google បន្តិចទៅឃើញចង់ដឹងពីចង់ដឹងពីរឿងរាវរបស់បណ្ឌិតកែមលីអញ្ចឹងគឺថា Google ទៅឃើញព្រោះមានគេទៅសេអត្ថបទច្រើនមានន័យថាស្វែងរកវានៅក្នុងអ៊ីនធឺណិតឬតាមរយៈ Google នឹងឃើញហើយហ្នឹងគេហៅប្រើពាក្យ Google អីចឹងណាអញ្ចឹងវាជាកិច្ចសព្ទបកប្រែថាស្វែងរកអ្វីមួយតាមអ៊ីនធឺណិតណាឬក្នុងអ៊ីនធឺណិតតាម Google សូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់អូខេអញ្ចឹងឥឡូវយើងចាប់ពាក្យរៀនពាក្យថ្មីៗចាប់ហើយយើងចាប់ផ្ដើមមើលអត្ថបទនេះតែម្ដងក្នុងប្រធានបទយើង Trump Kim SummitTo boost Vietnam tourism. Chẳng Trump Kim Summit to boost Vietnam tourism. Chẳng chừng mơ thả ta mùi na chìa bật thiên, mùi na chìa kệ, chìa sắp mùi na chìa cầm ở bót. Chẳng Trump Kim nâng cư chìa Trump Kim Summit cư chìa bỏ thiên. Hai ta bất đắc bởi dụng này cư Trump Kim Summit will boost. Bởi ta kê thử xê, khả nông bật thiên ở bót kê xê to boost tèm ở đồn. Né. អញ្ចឹង to boost គឺជាកិច្ចសព្ទអញ្ចឹង Vietnam tourism ទេសចរវៀតណាមគឺជាកម្មបត្តិអូខេឥឡូវយើងស្គាល់ប្រធានកិច្ចសព្ទនិងកម្មបត្តិហើយយើងចាប់ដើមបកប្រែអញ្ចឹង summit នឹងបកប្រែថាជាកិច្ចប្រជុំកំពូលឬក៏ជំនួបកំពូលឬក៏សន្និសីទកំពូលអញ្ចឹងគេបកប្រែតែម្ដងអញ្ចឹងTrump Kim summit បកប្រែថាកិច្ចប្រជុំកំពូលរវាងលោក Donald Trump ឬក៏លោក Trump ជាមួយនឹងលោក Kim
ណាទាំងអស់នេះស្គាល់ហើយដែលលោកដូណាល់ត្រាំនិងលោកគីមចុងអ៊ុនណាអញ្ចឹងកិច្ចប្រជុំកំពូលរវាងលោកដូណាល់ត្រាំនិងលោកគីមចុងអ៊ុន to boost Vietnam tourism នឹងជំរុញឬក៏នឹងធ្វើឲ្យកើនឡើងឬក៏នឹងធ្វើឲ្យលឿនឬក៏ធ្វើឲ្យបង្កើនល្បឿននៃទេសចរវិស័យទេសចរវៀតណាមអូខេអូខេឥឡូវយើងបបប្រាបានហើយយើងចាប់ផ្ដើមចូលមើលអត្ថបទតែម្ដងអញ្ចឹងក្នុងអត្ថបទនេះឥឡូវប្រធានបទចប់ហើយយើងចូលមើលអត្ថបទធំអញ្ចឹងក្នុងប្រធានអត្ថបទនេះតើមួយណាជាប្រធានមួយណាជាកេសាប់អ្នកនាងមើលមកផ្លែតមើលឥឡូវ stop វីដេអូហើយមើលមើលថាតើមួយណាជាប្រធានមួយណាជាកេសាប់ហើយមួយណាជាកម្មបទអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលខ្ញុំទៅតែម្ដងចុះអញ្ចឹងក្នុងប្រយោគនេះគេហៅថាប្រយោគ passive អញ្ចឹងអត់មានប្រធានទេប្រធានគេអត់លើកមកនិយាយទេប៉ុន្តែគេលើកជាកម្មបទមកនិយាយអញ្ចឹងកម្មបទរបស់វាគឺ one phrase ណានេះ one phrase បើប្រែថា clear មួយណា one phrase បើប្រែថា clear មួយ versus google គឺជាកិរិយាសព្ទបើប្រែថាត្រូវបានគេ google ស្វែងរកឬក៏ត្រូវបានគេស្វែងរកតាមអ៊ីនធឺណិតតាមរយៈ googleអញ្ចឹងណាអញ្ចឹងក្នុងប្រយោគសំខាន់របស់វាគឺ clear មួយត្រូវបានគេស្វែងរកនៅក្នុងតាមរយៈ Google អីចឹងទៅក្នុងអ៊ីនធឺណិតអញ្ចឹងឥឡូវយើងមើលអត់ចុះអាផ្សេងអូខេចុះអាផ្សេងទៀតគឺជាពាក្យផ្សំឬក៏ជាគុណនាមបង្ហាញអំពីទីកន្លែងឬក៏ពីពេលវេលាអញ្ចឹងទៅឧទាហរណ៍ដូចជានៅក្នុងនេះ Google in America នៅថាបង្ហាញអំពីទីតាំងនៅប្រទេសអាមេរិកโอเคហើយពោលមានសេចក្តីគឺពោលមានបន្ថែមអូខេឥឡូវយើងចាប់ដើមមើលតែម្ដងអញ្ចឹង the day before US President Donald Trump met North Korean Supreme Leader Kim Jong Un អូខេអញ្ចឹង the day before គេថាមួយថ្ងៃមុនអូខេមួយថ្ងៃមុន US President Donald Trump met មួយថ្ងៃមុនមុនពេលដែលលោកប្រធានាធិបតី Donald Trump លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump អូខេលោកប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump met ជួបជាមួយណា North Korean Supreme Leader ជួបជាមួយអ្នកមេដឹកនាំកំពូលរបស់កូរ៉េខាងជើង Kim Jong Un លោកKim Jong Un in Singapore last year នៅក្នុងប្រទេសសិង្ហបុរីកាលពីឆ្នាំមុន one phrase versus google clear មួយឬក៏ប្រយោគមួយត្រូវបានគេស្វែងរក google ស្វែងរកនៅក្នុងអ៊ីនធឺណិត in America នៅសហរដ្ឋអាមេរិកឬក៏នៅអាមេរិក more than 2 million times ជាង2លានដងណែជាង2លានដងមានន័យថាគេគាត់គេ search រកគេស្រាវជ្រាវរកព័ត៌មានតកតងទៅនឹងប្រទេសសិង្ហបុរីណាឈ្មោះប្រទេសសិង្ហបុរីហ្នឹងណា2លានដងជាង2លានដង they ask ពួកគេសួររកមានន័យថាពួកគេវាយរកអញ្ចឹងវាយសួររកតាមអ៊ីនធឺណិតហ្នឹងតាម Google ហ្នឹងណាឬក៏ពួកគេសួររកអ្នកណាគឺប្រជាជននៅអាមេរិកហ្នឹងនៅអាមេរិកហ្នឹងគាត់បាន Google រកណាមានន័យថាអញ្ចឹងគេប្រើភាសាបច្ចេកទេសថា they ask ពួកគេសួររក where is Singapore តើសិង្ហបុរីនៅកន្លែងណាអញ្ចឹងណាតើសិង្ហបុរីនៅកន្លែងណាយើងសម័យមើលប្រទេសសិង្ហបុរីជាប្រទេសមួយដែលល្បីដែលខ្លាំងហើយនៅតែប្រជាជននៅអាមេរិកជាច្រើនអត់ស្គាល់សិង្ហបុរីថាសិង្ហបុរីនៅកន្លែងណាផងត្រង់ប្រទេសកម្ពុជាយើងអូខេឥឡូវតទៅទៀតអូខេអញ្ចឹងអានេះគឺជាអត្ថបទថ្មីមួយទៀតអញ្ចឹងនៅក្នុងអត្ថបទនេះឥឡូវយើងរៀនពាក្យថ្មីសិនអញ្ចឹង observe បកប្រែថាសង្កេតឬក៏សម្គាល់ណា observe government បកប្រែថារដ្ឋាភិបាលណា government ដល់ពេល government official បកប្រែថាបកប្រែវិក្រ official បកប្រែថាមន្ត្រី government បកប្រែថារដ្ឋាភិបាលអញ្ចឹង government official បកប្រែថាមន្ត្រីរដ្ឋាភិបាលណាបកប្រែពីក្រោយទៅវិញរួចហើយ face to face ហ្នឹងបកប្រែថាផ្ទាល់ណាផ្ទាល់ឬក៏ជួបទល់មុខផ្ទាល់ក៏បានទល់មុខក៏បានអញ្ចឹងណាឥឡូវគេថាជួបផ្ទាល់ណា meet face to face និយាយផ្ទាល់ talk face to face អញ្ចឹងណាឬក៏និយាយទល់មុខគេហៅtalk face to face និយាយទល់មុខឬក៏ជួបទល់មុខអីចឹងទៅគេថា face to face អញ្ចឹងជាគុណកិរិយា lead ជា
កេរសត្វបបប្រែថានោមឲ្យឬក៏ឈានទៅរោគណាទៅតាមសាច់រឿងលីតធម្មតាពេលខ្លះបបប្រែថាដឹកនោមប៉ុន្តែក្នុងន័យនេះបបប្រែថានោមឲ្យឬក៏ឈានទៅរោគឬក៏ឈានទៅណាឬក៏ធ្វើឲ្យមានយើងក៏ថាបានដែរទៅតាមសាច់រឿងដល់ពេលអាយូអានយូជាគុណនាមបបប្រែដល់ធំឬក៏ធំសម្បើមឬក៏មហិមាណាអបថាជូចប៊ីលឌីងអាគារដ៏ធំឬក៏សំណង់ដ៏ធំមហិមាអញ្ចឹងទៅអូខេឥឡូវនៅក្នុងអត្ថបទនេះខ្ញុំចុចទៅហើយគឺ government official គឺជាប្រធានហើយពាក្យ say គឺជាកិច្ចអស័ព្ទហើយខាងក្រោយ say ខាងក្រោយ say គឺជាកម្មវត្តទាំងអស់អញ្ចឹងជូដែរហ្នឹងជាអីដែរគឺជាគុណកិរិយាបង្ហាញអំពីទីកន្លែងណាគេហៅថា adverb of place អញ្ចឹងឥឡូវយើងស្គាល់ប្រធានកិច្ចសកម្មឲ្យកម្មបត្តិហើយយើងចាប់ផ្ដើមបកប្រែតែម្ដងអញ្ចឹង government official យេ government official there អញ្ចឹង official មាន s យើងបើ official អត់មាន s យើងបកប្រែថាមន្ត្រីរដ្ឋាភិបាលអញ្ចឹងដល់ពេលមាន s យើងបកប្រែថាក្រមមន្ត្រីរដ្ឋាភិបាលណា government official ក្រមមន្ត្រីរដ្ឋាភិបាល there នៅទីនោះក្រមមន្ត្រីរដ្ឋាភិបាលនៅទីនោះ say បាននិយាយថាឬក៏បានឲ្យដឹងថា the June meeting កិច្ចប្រជុំនៅខែ6ឬក៏សន្និសីទឬក៏ការជួបប្រជុំនៅក្នុងខែ6ឬក៏ខែមិថុនា the first time គឺជាកិច្ចប្រជុំលើកទី1 an American presidentand North Korean leader came face to face okay គឺជាលើកទី1ហើយដែលគឺជាលើកទី1ដែលប្រធានាធិបតីអាមេរិកគេថា an American president ប្រធានាធិបតីអាមេរិកមួយរូប and North Korean leader នឹងមេដឹកនាំកូរ៉េខាងជើង came face to face មកជួបជុំទល់មុខគ្នាណា came face to face មកថាមកជួបគ្នាផ្ទាល់ឬក៏មកជួបគ្នាទល់មុខ lead នឹងមកពាក្យ lead ណា lead មកពាក្យ lead ណា lead នឹងគឺបើប្រែថានាំឲ្យឬក៏ធ្វើឲ្យឬក៏បង្កឲ្យ lead to a huge boost in tourismដែលបណ្ដាលឲ្យអូខេដែលបណ្ដាលឲ្យឬក៏ដែលនាំឲ្យ lead to boost ការរីកចម្រើនឬក៏ការផ្ទុះគេផ្ទុះឬក៏បានណាឬក៏គេហៅថាមានកំណើនដ៏ធំឬក៏ល្បឿនដ៏ខ្លាំង in tourism នៅក្នុងវិស័យទេសចរយើងនៅមកអត្តបទទៀតអញ្ចឹងនេះគឺជាអត្ថបទចុងក្រោយនៃការបកប្រែនេះអញ្ចឹងនៅក្នុងអត្ថបទនេះឥឡូវយើងមើលរៀនពាក្យថ្មីសិនពាក្យទី1គឺពាក្យ coverage coverage នេះជាទូទៅបកប្រែថាគ្របដណ្ដប់ប៉ុន្តែក្នុងន័យនេះបកប្រែថាសេចក្តីរាយការណ៍ណា coverage សេចក្តីរាយការណ៍អញ្ចឹង billions billion បកប្រែថា1000លានណា billion បកប្រែថា1000លានហើយ view បកប្រែថាមើលជាកិច្ចសព្ទបើសិនជានាមបបប្រែថាការមើលណា view ជាកិច្ចសព្ទបបប្រែថាមើលបើសិនជានាមបបប្រែថាការមើលហើយ peace នឹងបបប្រែថាអត្តបទឬក៏បបប្រែថាពេលខ្លះបបប្រែថាដុំឬក៏បបប្រែថាចំណែកគេហៅថា peace ណាអញ្ចឹងតែក្នុងអត្តន័យនេះបបប្រែថាអត្តបទឬក៏គេហៅថាសាច់រឿងអីចឹងទៅណា piece content មាតិកាឬក៏សាច់រឿងឬក៏ប្រធានបទណាអញ្ចឹង online ជាកិច្ចគុណកិយាបង្ហាញបើប្រែថាតាមអ៊ីនធឺណិតណាខា online វាថាតាមអ៊ីនធឺណិតជួបគ្នាតាម online វាថាជួបគ្នាតាមអ៊ីនធឺណិត mention ជានេះគេសាប់បើប្រែថាលើកឡើងណា mentionហើយ headline បើប្រែថាចំណងជើងឬក៏ប្រធានបទណាអញ្ចឹង director បើប្រែថាប្រធានឬក៏នាយក director ប្រធានឬក៏នាយក executive an executive
ជាគុណ executive អាចជានាមអាចជាជាគុណនាមបើជាគុណនាមយើងបកប្រែថាខាងប្រតិបត្តិឬក៏នៃការប្រតិបត្តិឬក៏ខាងប្រតិបត្តិនិយាយចំទៅប៉ុន្តែបើសិនជានាមអាចបកប្រែថាអ្នកគ្រប់គ្រងឬក៏មនុស្សសំខាន់ឬក៏មនុស្សអ្នកគ្រប់គ្រងកម្រិតខ្ពស់ហើយចឹងគេហៅថា executive capacity បកប្រែថាសមត្ថភាពប៉ុន្តែក្នុងអត្ថន័យនេះថាជាឈ្មោះ capacity កន្លែងនេះគឺជាឈ្មោះស្ថាប័នគេទេអូខេឥឡូវយើងចាប់ផ្ដើមមើលអត្ថបទនេះតែម្ដងអញ្ចឹងក្នុងអត្ថបទនេះអស់គ្នាមើលថាតើមួយណាជាប្រធានមួយណាជាគេស្រាប់មួយណាជាកម្មវត្តអូខេតាមអ្វីដែលខ្ញុំមើល set នឹងគឺជាអូខេOlivier Jong នឹងគឺជាប្រធានហើយ set នឹងជាគេស្រាប់តម្រង់កសែតពេលខ្លះសាំញ៉ាំបន្តិចហើយចាប់ពី coverage នឹងគឺជាកម្មវត្តអញ្ចឹងណាអញ្ចឹងយើងបើសិនជាយើងអានបកប្រែយើងបកប្រែនេះជាយើងបកប្រែថា Olivier Oliver Jong លោក Oliver Jong Executive Director of Communication and Marketing Capacity ជាងលោក Oliver Jong ដែលជានាយកប្រតិបត្តិ Executive Director បកប្រែថានាយកប្រតិបត្តិឬក៏ប្រធានប្រតិបត្តិការសាច់យើងបកប្រែប្រធានប្រតិបត្តិឬក៏នាយកប្រតិបត្តិof communication and marketing capacity នៃស្ថាប័នឈ្មោះថា communication and marketing capacity ឬក៏មានន័យថាអង្គភាពពោពេញដោយសមត្ថភាពផ្នែកទំនាក់ទំនងនិងទីផ្សារ with Singapore Tourism Board ជាមួយនឹងឬក៏នៅក្នុងBoard របស់ថាក្រុមប្រឹក្សាអញ្ចឹងក្រុមប្រឹក្សាទេសចររបស់សិង្ហបុរីអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីៗមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀត